បាទថ្ងៃនេះមានបាលីគាថាមួយមេហៅថាគាថាហៅព្រាយចេញមកស៊ីពែឲ្យចេញមកស៊ីពែមានន័យថាក្នុងខ្លួនវាព្រាយចូលព្រាយអីចឹងទេណាហ្នឹងហើយចឹងយើងត្រូវហៅវាចេញឲ្យមកស៊ីពែចឹងយើងត្រូវមានគាថាសូត្រដូចតទៅនេះទៀតចាំស្ដាប់ទៀតណាស្ដាប់មួយមួយបាទឲ្យបានទៀងទាត់ស្ដាប់ទៀងផងទៀតណាហ្នឹងហើយសូត្រថាកន្ទងមាសកន្ទងមាសមួយរសាត់មកពីអំពែភ្នំខ្យល់បក់រលំនាំព្រាយចេញលេងកន្ទងពងមាន់ជន់ដោយកន្លែងនាំព្រាយចេញលេងអញហងអញហាអញអោយអញហើយហាវមេព្រាយកន្ទុកមេព្រាយកន្ទិញមេព្រាយពីយប់មិញមេព្រាយពីយប់មិញអញហងឲ្យហាវមេព្រាយព្រាយជួអើយព្រាយឈរមិនព្រាយជួយព្រាយឈរស្រីគុំអាឡោះស្រីគុំអាឡៃស្រីគុំពិសាស្បៃបានសន្តាប់ដៃអញគ្រូអើយអញដែលផ្ដាំផ្ដាច់ពេលអញសម្រេចតែមលូ3សន្លឹកអញ្ចឹងយើងត្រូវសូត្រម្ដងទៀតចាំស្ដាប់កន្ទងមាសមួយរសាត់ពីអំពែភ្នំខ្យល់បក់រលំនាំព្រាយចេញលេងនាំព្រាយចេញលេងកន្ទងពងមាន់ជន់ដោយកន្លែងនាំព្រាយចេញលេងអញហែងឲ្យហាវមេព្រាយកន្ទុកមេព្រាយកន្ទិញមេព្រាយពីយប់មិញអញហែងឲ្យហាវមេព្រាយឈរអើយស្រីគុំអាឡោះគុំអាឡៃស្រីគុំពិសាស្បៃបានសន្តាប់ដៃអញគ្រូអើយអញដែលផ្ដាំផ្ដាច់ពេលអញសម្រេចតែមលូ3សន្លឹកអញ្ចឹងហើយបាលីគាថាហៅព្រាយចេញស៊ីពែនេះហើយខ្ញុំសូត្រពីដងអាចល្មមនឹងយល់ហើយទៀតណោះហ្នឹងហើយហើយមានកន្លែងខ្លះយ៉ាងអាក់ដូចថាអញហែងហ្នឹងណាឲ្យហាវហ្នឹងហើយអញ្ចឹងដាក់ម្ដងទៀតទៅទៀតណោះចាំស្ដាប់មួយមួយម្ដងទៀតកន្ទងមាសមួយរសាត់ពីអំពែភ្នំខ្យល់បក់រលំនាំព្រាយចេញលេងកន្ទងពងមាន់ជន់ដោយកន្លែងនាំព្រាយចេញលេងឲ្យហែងហាក់ឲ្យហាវមេព្រាយកន្ទុកមេព្រាយកន្ទិញមេព្រាយពីយប់មិញ។ អញហែងឲ្យហាវមេព្រាយឈរអើយស្រីកុំអាឡោះកុំអាឡៃស្រីកុំពិសាស្បៃបានស្ដាប់បាទបានសន្តាប់ដៃអញបានស្ដាប់អញហ្នឹងណាគ្រូអើយអញដែរផ្ដាំផ្ដាច់ពេលអញសម្រេចតែម្លូ3សន្លឹកហ្នឹងទី1បញ្ចប់ត្រឹមហ្នឹងនេះគ្រាន់តែបញ្យលសិនបាទសំណុកបញ្យលចង់និយាយថាព្រាយហ្នឹងវាចូលធ្វើមនុស្សឈឺឲ្យវិវក់វិញមានបញ្ហាអីគេច្រើនជាដើមហ្នឹងយើងត្រូវហៅវាចេញទៅណាហៅវាចេញឲ្យមកស៊ីពេហើយយើងចងវាកុំឲ្យវាចូលវិញបានហ្នឹងហើយហើយពតសីមាទៅពតសីមាខ្លួននឹងផងខ្លួនអ្នកឈឺហ្នឹងបើវាចេញមកស៊ីពេហើយហ្នឹងហើយរឿងហ្នឹងវាសំខាន់យើងសូត្រពេលវេលាដែលយើងត្រូវធ្វើហៅព្រាយចេញមកពីខ្លួនម្នាក់ឈឺហ្នឹងអញ្ចឹងយើងត្រូវតែប្រើបាលីនេះដើម្បីឲ្យវាចេញមកហើយមួយទៀតយើងប្រើបាលីបញ្ជាណាបាលីខ្ញុំได้ដាក់នៅក្នុងសិភៅហើយសិភៅថ្មីសិភៅចាស់អីក៏មានដែរបាលីហ្នឹងបញ្ជាខ្មោចស្នេហ៍ជូនពេហ្នឹងយើងប្រើជាមួយគ្នាជាបាលីឧបសណោះស្នេហ៍កអញហើយលន់លឺដើមឆ្នាំផ្ទះកផ្ដាំភ្លៀងទៅអស់ហើយទៅអញ្ជើញនឹងអុកចេញពីតងចំបៃទៅអញ្ជើញនឹងអីចេញពីតងចំប៉ាណាកន្ទេលពូខ្នល់ខ្នើយឲ្យនាងមកកាយខ្នើយនឹងអញឲ្យហេកមាក់មាក់ហើយយើងដឹងទៅវាចេញមកហើយហើយយើងរៀបពេរៀបអីក្នុងចុងជើងឲ្យមនុស្សឈឺហ្នឹងវាដេកហើយយើងគ្របកណាត់សអីទៅក៏បានដែរហើយយើងត្រូវសូត្របាលីនេះហើយអូសដូចខាបអញ្ចឹងមកទៀតហ្នឹងហើយយើងអូសមិនពីអ្នកហ្នឹងហើយក៏ម្នាក់ក៏បានដែរអូសកណាត់សហ្នឹងសូត្រមកចប់អូមូមូមូវាមកក្តាប់ចុងជើងហ្នឹងណាដើម្បីអូសវាចេញឲ្យវាមកស៊ីពេសូត្រ7ដងយើងអូស7ដងដែរហើយយើងចងពតសីមាទៅអញ្ចឹងបាលីគេថាហៅព្រាយចេញឲ្យស៊ីពេនេះគឺបញ្ចប់តែត្រឹមនេះហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះសូមជូនប៉ុណ្ណឹងដើម្បីឲ្យបងប្អូនយកទៅមើលសម្រាប់មើលជំងឺមើលអីណាមិនមែនយកទៅហៅព្រាយចេញពីព្រៃយកទៅដាក់ឯណាទេមិនអញ្ចឹងទេហៅព្រាយចេញពីអ្នកជំងឺហ្នឹងហើយបាលីហ្នឹងប្រើបានអញ្ចឹងហើយក៏ល្មមចប់ប៉ុណ្ណឹងមិនវែងពេកទេខ្លីៗប៉ុណ្ណឹងហើយអ្នកខ្លះចង់បានខ្លីខ្លីមិនខ្លីអត់មានសូត្រកើតត្មងក៏វាអត់កើតដែរយើងរៀនយើងត្រូវការបាលីវាមានវែងបានវាប្រកែមានខ្លីប្រកែក៏មានដែរមិនដែរគ្រាន់ថាភាគច្រើនបាលីវែងប្រកែជាងហើយខ្លីហ្នឹងប្រកែដោយកន្លែងដោយពេលទេហ្នឹងដោយបាលីចឹងណាហ្នឹងហើយចឹងប៉ុណ្ណឹងចុះសូមបញ្ចប់ធំនេះជូនពរអស់លោកអ្នកទាំងក្នុងនិងក្រៅប្រទេសសូមឲ្យមានសំណាងល្អគ្រប់ក្រុមគ្រួសារហើយបើសិនជាអាចជួយ share ជួយចែកម្លែកឲ្យគ្នាយើងអ្នករៀននឹងបានចេះបានដឹងផងខែលោកអាចយកទៅជួយសង្គ្រោះអ្នកដទៃមានទុក្ខមានភ័យនឹងបានទេណាចឹងក៏ប៉ុណ្ណឹងចុះជម្រាបលាទៀត។